ấy tiện hơn cơ. ឡើងខ្លាំងហើយឡើងម៉េចបាទទីចំទេអត់ហ៊ានចំទេហត់ទៅតាមណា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 មកទេមកអត់ឈើមកមែនកូនឈើណែទឹកទៅលៀមណែទឹកមកពីលើក៏ឡើងខ្លាំងប៉ាជាមួយនឹងខោអាយឺតខោតាប់ខោតាប់ទេលោកសើអេអេខោតាប់ខ្មៅខ្មៅប៉ាចុះថតเป็นลังเลยកម្មទៀតមិនដល់ទៅឈើមកណាមកទីគួយចុះអញ
ថតកាមេរ៉ាលោកគ្រូឡើយដាក់យកទៅធ្វើកាត់ព្រឹកឡើយខ្លាំងឈើមិនមកគល់ប៉ុណ្ណាមិនទៅក្រោមមកដែរទៅមកទៀតអត់ពើមកទៀតអត់ແຮ່ປືມເອົາໂອ້ຍແຮ່ອ້າບໍ່ທົ່ງເອົາໂອ້ຍມາໂອ້ຍຈົ່ວເລີຍໄດ້ອະເລາຕາໂອ້ຍກະແຮສໍອັນຍໍມາສໍອັນຍໍເນາະນ້ອງຖ້າຖ້າມາກູປະນິຄູຕຸກາបុកបុកអាមកកោមកតែនេះអត់អីទេតែខ្ជិលខ្ញុំទៅឲ្យតែចុយម៉ែបាទមកទៅលេងជុំខ្លាំងជាយ៉ាទឹកនេះតាអាកឲ្យថតកាំងកាមេរ៉ាលោកគ្រូឡើយតាចាំអត់ไปบ้านเมื่อเช้าข้างนั้นไหน